ខ្ញុំខមមិនទៅហើយណាបាទកង FA ខ្ញុំបាទឈ្មោះអុកសរិទ្ធបាទអរគុណបាទបងប្រុសបាទសម្រាប់ចូលរួមបាទជួយផ្ដល់ប្រាក់អបអរផងដែរសម្រាប់100 view បាទបងឃើញណាបងប្រុសបាទបាទ0 0 2 4 0 3 8 9 2បាទឈ្មោះអុកសរិទ្ធបាទអរគុណច្រើនបងប្រុសបាទដល់បងរត់សំណាងបាទខ្ញុំសែអានពីរដងហើយអរគុណអូល្អណាស់បងប្រុសឲ្យថ្ងៃណាមកលេងខ្ញុំបាទនៅភ្នំពេញទៀតតោះបងសុជាតាខ្ញុំទុកចិត្តលើស្មាតយន្តហើយណាបងប្រុសបាទបាទជួយសែមួយបងសុជាតាបាទទុកចិត្តលើស្មាតយន្តបាទអរគុណបងពីវ៉ាឃើញខមមិនខ្ញុំខមមិនទៅណាបងប្រុសបាទខមមិនជាកង FA ណាតើបងមកណាលក់តកអូហូបសាច់ឆ្កែមកផ្ទះខ្ញុំមកកាប់ឆ្កែមួយអូចាំខ្ញុំទៅបងគេកាប់ឆ្កែមួយបាទចាំខ្ញុំទៅពីអ្នកបងយុវិសិទ្ធណាគេកាប់ឆ្កែមួយនេះបងមកណាលក់តកហ្នឹងចាំខ្ញុំទៅតើចាប់កាលហើយទៅតោះបងមើលទៅបងតើបងគេមកទស្សនាចំណេះគេលឹមណាសិចមុនខាងណាឈ្នះបងបាទសិចមុនខាងតាប់ឈ្នះតើបងសីសន្តិណាចាំលេងលេងតរាំងនឹងដែរមែនបងអត់ទេបងប្រុសចាំលេងលេងនៅតរាំងចិត្តនឹងប្រហែលពីនេះទៅប្រហែលជា3គីឡូដីទេគឺដល់តរាំងចាំលេងលេងហើយណាអត់ដល់3ទេយ៉ាងច្រើន2គីឡូដីជាង2គីឡូដីជាងបើតាមមានស្មានណាតោះអរគុណច្រើនតោះបុកសែបន្តអរគុណបងពីវ៉ាសម្រាប់ឧបត្ថម្ភបាទទឹកប្រាក់ផងដែរសម្រាប់100យូ100យូបងតាបងបាទនៅតារាងមកផ្ទះអឺស្រុកអូររឹងអូវបាទនៅចិត្តផ្សារអូររឹងអូវតែម្ដងបាទចាំមកយកចាំមកដែរបាទបាទណាបងបាទនៅហ្នឹងហើយនៅតារាងមកផ្ទះអឺស្រុកអូររឹងអូវបងប្រុសបាទលេងបើសិនជាទស្សនានៅក្នុងការ live បាទសួស្ដីបងពីរបាទឃើញខមមិនខ្ញុំទៅនៅបងប្រុសបាទខមមិនជាលេខកង FA ណាដែលបានទឹកប្រាក់បាទពីបងចំនួន2ដុល្លារបាទបងប្រុសឃើញនៅបាទអរគុណច្រើនបាទសម្រាប់ផ្ដល់ជាប្រាក់ឧបត្ថម្ភជាការលើកទឹកចិត្តដល់អមិនខ្ញុំបាទបាទសម្រាប់100 view ភាសាភេកតូចបាទបានបងគាំទ្រឲ្យបាន100 view ហើយសូមអរគុណច្រើនបងប្អូនដែលបានចូលរួមជួយ share ឥឡូវឃើញតែ170-200អ្នកទៀតហើយណាតោះវាយឡើងបាទបុក share បន្តបាទ share បន្ថែមអូមកហើយមកហើយបងពីវ៉ាអត់គាត់មកទៀតដល់តរាំងតើបងពីវ៉ាអរគុណមកឃើញហើយបាទចំនួនទឹកប្រាក់បាទ2ដុល្លារផងដែរអរគុណបាទសម្រាប់ឧបត្ថម្ភមកឈ្មោះកាវ៉ាបាទអរគុណច្រើនបងពីវ៉ាបាទអរគុណច្រើនបាទសម្រាប់ឧបត្ថម្ភបាទចំនួន100 view អរគុណបាទជូនពរបងឲ្យមានសុខភាពល្អក៏ដូចជារកស៊ីទទួលទានមានបានផងដែរបាទអរគុណបាទអរគុណច្រើនបងប្អូនអរគុណបាទបងពីវ៉ាទាំងអស់គ្នាតើបងពុតសាវឿនណាពុតសាវឿនហ្នឹងហើយបាទលេងថ្ងៃហ្នឹងមែនបាទលេងថ្ងៃហ្នឹងតើបងប្រុសបាទនៅថ្ងៃទី30បាទខែ6បាទឆ្នាំ2024បាទបាន20អត់ទេតើជួយបុកសែបន្តបាទសែបន្ថែមអរគុណច្រើនបងប្រុសតើដាក់ពុតនឹងចាប់ដើមលេងនេះពេលបន្តិចទៀតនេះហើយបាទសូមអរគុណច្រើនដល់បងពីវ៉ាបាទសម្រាប់ជួយអបអរផងដែរបាទគាត់ធ្វើការចូលតើបងកំពុងចាំមែនបងមកហ្នឹងហើយតើបងខ្មុំប៉ុន្តែជាអតីតខេត្តកំពង់ចាមទេបាទ
ដំបងគឺខេត្តកំពង់ចាមឥឡូវបាទរាជរដ្ឋាភិបាលយើងកាត់ចូលខេត្តត្បូងឃ្មុំមួយទៀតណាបំបែកខេត្តបាទល្អមែនទែនប៉ុន្តែទឹកដីដំបងគឺកំពង់ចាមនៅស្រុកអូររាំងអូវបាទអត់មាននៅស្រុកកញ្ជ្រៀចបាទនៅជាប់នឹងដែរបងប្អូនអ្នកនៅអូររាំងអូវច្បាស់ហើយជាស្គាល់បាទស្រុកកញ្ជ្រៀចហើយបងប្អូនដែលកំពុងទស្សនានៅតាមគេហដ្ឋានក៏ស្គាល់ដែរណាស្រុកកញ្ជ្រៀចនឹងអូររាំងអូវគឺជាប់គ្នាណាបងណាជាអូរជាប់គ្នាបាទជាប់គ្នាបាទកញ្ជ្រៀចនឹងអូររាំងអូវបាទហ្នឹងហើយអរគុណបងប្រុសបាទដី5គីឡូដល់គ្នាជាប់ព្រំបន្ទល់អរគុណបងអ្នកទស្សនានៅទីនេះផ្ទាល់គាត់ប្រាប់ថាកញ្ជ្រៀចអូររាំងអូវជាប់គ្នាបាទជាប់គ្នាតែម្ដងបាទមួយព្រៃវែងមួយត្បូងឃ្មុំតាបងសីសន្តិណាបងឃើញបងហឿងអត់ខ្ញុំមកស្គាល់បងហឿងអធិស្ឋានបើមុខហើយជាស្គាល់ណាគីឡូអេដមីនអត់ស្គាល់ឈ្មោះតែស្គាល់តែមុខក៏សូមអធិស្ឋានសម្រាប់អត់បានដឹងពីខ្ញុំបាទផងដែរអធិស្ឋានបាទអធិស្ឋានមែនតើតាបងសីសន្តិណាតើបងខេមរ៉ាមេស៊ីអូឈ្មោះកលាករបាល់ទាត់បាល់លំដាប់ពិភពលោកណាខ្ញុំនៅប៉ោយប៉ែតអូអ្នកប៉ោយប៉ែតបាទចូលខមមិនចូលបាទទស្សនាជួយ share មួយណាបងប្រុសបងខេមរ៉ាមេស៊ីជួយ share មួយតោះ160អ្នកជាងតោះអរគុណច្រើនតោះសូម300អ្នកដូចដែលបងសុភ័ណ្ឌវិនបាទទូទាយថ្ងៃនេះប្រកាសជិះបានហើយ300អ្នកដោយសារថ្ងៃនេះ admin មកតែ2អ្នកទេគឺខ្ញុំបាទហើយនឹងបងយុពិសិដ្ឋតោះបងរីសារ៉ាប់ណាពីណាទៅឡាយខ្លះបងបាទមានតែ2អ្នកទេបាទមានខ្ញុំបាទនឹងបងយុពិសិដ្ឋហើយបងប្រុសម្នាក់នោះគាត់នៅទីនេះប៉ុន្តែគាត់ថាឡាយលេងទេគាត់មិនមែនជាអ្នកឡាយអាជីពដូចពួកខ្ញុំទេណាគាត់ថាឡាយលេងបាទអ្នកឡាយខ្លាំងឡាយអ្នកឡាយខ្លាំងខ្លាយបាទគាត់ឡាយលេងចំណែកឯខ្ញុំពីអ្នកបងយុពិសិដ្ឋឡាយមែនតើបាទឡាយយើងកោបេតើបងបានអផាត់ណាការលេងបងលេងហើយលេងហើយបិទសភៅត្រូវគ្នាហើយណោះនៅកំពុងតែសញ្ញាហត្ថលេខាដូចហត្ថលេខខៃណោះបាទកំពុងតែកត់ណាអ្នកណាដាក់ប្រមាណអ្នកណាដាក់ប្រមាណវាយប្រមាណអឹមបាទតោះអរគុណមកខេមរ៉ាមេស៊ីសៀររួចហើយបងបាទអរគុណច្រើនបាទសម្រាប់ការសៀរតោះ200អ្នកហើយបាទខ្ញុំខ្លាញ់តិចបាទតោះអរគុណច្រើនតោះអូបងរីសរ៉ាត់ណាមនុស្សច្រើនណាបងណាបងប្រុសបាទមនុស្សច្រើនកកបងប្អូនយើងមកគាំទ្រឃើញថាច្រើនបាទអរគុណបាទសម្រាប់ជួយគាំទ្រវិស័យកីឡាបាទបើសិនជាយើងមានកីឡាច្រើននៅក្នុងប្រទេសកម្ពុជាយើងយើងនឹងបានអភិវឌ្ឍក៏ដូចជារីកចម្រើនផងដែរនៅវិស័យកីឡាបើសិនជាបងប្អូនបាទចូលរួមលេងកីឡាបានច្រើនច្រើនបងប្អូននឹងបានទទួលបាទសុខភាពល្អរាងកាយមាំមួនបាទជំងឺល្មមៗមិនអាចចូលចោះទេដោយសារប្រព័ន្ធការពារយើងខ្លាំងបាទរាងកាយយើងធំធាត់ល្អឆ្អឹងយើងធំធំដូចបងយុវសិទ្ធបាទរាងកាយគាត់ល្អមាំមួនមែនទែនណាដោយសារគាត់បាទឡើងយ៉ាងស៊ីទៀតដោយសារគាត់លេងកីឡាច្រើនដូចអេមីននៅយុនស្រែស្រែបាទល្អមែនទែនណាតោះបងវីវុធីសិចមុនខាងណាឈ្នះបាទសិចមុនគឺតាប់អត់មានយន្តទេឥឡូវចូលលេងសិចមុនខាងតាប់ពីអ្នកឈ្នះបាទអត់មានយន្តទេតោះបងសុជាសៀររួចហើយបងបាទអរគុណច្រើនបងប្រុសបាទសម្រាប់ជួយសៀរតោះបងប៉ាណផាត់បាទមិនឈ្នះអូរនឹងឲ្យទេហ្នឹងហើយដោយសារបងប្អូនយើងបាទខមមិនអ្នកខមមិនមួយចំនួនបាទខមមិនថាយន្តស្រែស្រែបើសិនអត់រំពឹងលើសេវាបើសិនអត់មានផ្លែសេវាចាក់ទេគឺមិនអាចឈ្នះខាងអូរទាំងអូវទេបាទនេះបងប្អូនព្រៃមិត្តយើងដែលខមមិនណាប៉ុន្តែយន្តគាត់សង្ឃឹមលើសេវាតែម្ដងបាទជឿជាក់បាទមុះមុតតែម្ដងគឺលើសេវាដោយសារខាងអូរទាំងអូវនេះមិនណយទេមិនធម្មតាទេបាទជួបជាមួយបាទសមត្ថភាពនេះគឺបាទធំធំបាទធ្ងន់ធ្ងន់តោះតាប្រកួតបាទចាប់ដើមលេងហើយហើយអំបញ្ញមិញក៏ទះដៃកងរំពើងបាទជុំវិញតារាងបាទទះបាទពីសំណាក់បងប្អូនបាទដែលអ្នកទស្សនានៅ
ទីនេះផ្ទាល់បាទសូមអរគុណច្រើនបងប្អូនដែលនៅតាមគេហដ្ឋានដែលបានចូលរួមជួយទស្សនានៅក្នុងเพจខ្ញុំបាទក៏ដូចជាចូលរួមជួយសៀននិងឲ្យបេះដូងនិងមេដៃផងដែរតោះបងប្អូនបាទពឹងឲ្យសួរបងហឿងមួយមឹកកូនគាត់យំឬគាត់បងហឿងបងហឿងកូនយំបងដោយសារខ្ញុំអត់ទៅស្គាល់ឈ្មោះកលាករអត់ស្គាល់អត់ទៅស្គាល់ឈ្មោះបាទភាគច្រើនស្គាល់តែមុខទេបើសិនជានៅចិត្តស្និទ្ធជាមួយពួកគាត់នឹងស្គាល់ហើយប៉ុន្តែស្គាល់មុខមិនដឹងថាបងហឿងនឹងពីណាគេក៏សូមអធិស្ឋានផងតើបងលីចាន់ចាន់អឿនណាតើបងកុំទូចបាទឆាប់ដាច់ទឹកណាយុនចូលថ្នាក់អាយ៉ាគ្រប់ដំបូងបាទនេះលើកឲ្យស្មាត់តាមអូចប់ខ្សែត្រង់មកឡមែនមួយគ្រាប់ដំបូងមកទាំងដៃកងនឹងពងតែម្ដងណាមួយគ្រាប់ដំបូងមកឡមែនតើពីស្មាត់ស្ដាំថកណាណាបាទស្មាត់ស្ដាំយើងឈ្មោះថាថកណាអូភ្ជួរហើយថ្ងៃអរគុណមកសុភ័ណ្ឌណាវិញបាទភ្ជួរហើយថ្ងៃហ្នឹងបងសុភ័ណ្ឌថាថាភ្ជួរហើយថ្ងៃហ្នឹងតលើកបន្តបាទចាញ់ពីខាងអ្នកអូរៀងអើអូរៀងអើយើងផ្សះអូរៀងអើតោចុះកញ្ញាមិនជួយបើយកជួយបានទីយន់យន់មួយទៀតអូហូយន់នៅតែធ្ងន់នៅតែចោះចោះល្អមែនទេមកពីយន់ខ្លាំងស្រែកដោសេវាបន្តបាទដើមសិញបាទបន្ទូសូនទូសូនបាទ0 0បាទសូនស្មើបាទភ្ជួរហើយថ្ងៃនេះណាតោះបងរីសរ៉ាត់ដាក់ខាងយន់មួយឡាផងណាបងប្រុសបាទចាំខ្ញុំប្រាប់គាត់ឲ្យបាទលេខចាំពីយន់បន្តមកទៀតហើយចោះចោះជេណែដោយបងប្អូនយើងខមមិនរំពឹងទុកមែនថាយន់គឺរំពឹងលើសេវាឥឡូវសេវាមួយគ្រាប់ដំបូងបាទគឺស៊ីបាត់ទៅហើយពីយន់ស្ដាយថ្លៃបាទចោះចន្លោះរវាងបាទដេមីហើយនឹងស្មាត់ថុកណាបាទស៊ីបាត់ហើយនៅចុងលីងបាទបន្ទូបាទមួយទៅសុំមកមួយទៀតអាយយាយកបានអាយ៉ាលើកឲ្យថុកណាស្ដាំនៅធូបណាគេរឹងណាស់អេចូលថ្នាក់បាទយន់បាទមួយទៀតឱកាសបន្ទូពីរគ្រាប់ចុះបាំងណែនប៉ែថុកណាបាំងខុនដែរម្ដងអូហូអ្នកអូនអើយបាំងច្បាស់ណាគេច្បាស់ណាគេរឹងណាគេមាំណាល្អមែនតើបាទពីអ្នកអូនអើតើបងគង់សាវុតម៉េចបាទសែរួចហើយគូនឹងឆាអត់ទេអត់មានអត់ឆាទេអត់ឆាទេបងប្រុសបាទតើបងរីសារ៉ាត់បាទយន់ស៊ីហើយគូនេះបាទយន់ស៊ីណាតោះបន្ទុកមួយតងសំដោ240ជាងបាទអូនណាសេវាបន្តមកបាទសេវាត្រៀមនៅបន្តទៅមួយទៀតយ៉ាស្ទើបអត់ចេញទៅខាងក្រៅបាទទៅហើយបាទពីនេះអូនឹងអើតើបងសេសន្តិណាបងហឿងគាត់សេរីចាស់ដៃគូស្មាត់កដោកំពុងចាំស្មាត់កដោលេងនៅកំពុងចាំអូនឹងបងប្រុសបាទបាទប្រហែលជាអត់មានស្គាល់ណាស្គាល់ប៉ុន្តែស្គាល់មុខស្គាល់ឈ្មោះស្គាល់តែមុខដាក់ម៉ានក៏ហ៊ានដែរខាងយន្តហើយអូនឹងបងប្រុសបាទតោះមានចាមានភាពទេគូនឹងបាទមានបាទភាពយ៉ាចូលថ្នាក់អកបន្ទុអកបន្ទុចេះបានយកមកវិញអូវិតអូថុកណាចាញ់បន្តវិតទេថុកណាចាញ់បន្តវិតទេដោយសារបាទបាទឆ្លងទៅខាងវិតតោះបាទមានបងនឹងចាតោះរត់សផាតបាទមួយខេមួយខេបានជុំកលឹងមួយអូល្អមែនទេអូបងរត់សផាតអរគុណបាទសម្រាប់ព្រីជុំកលឹងអូយឥឡូវលើកបន្តមកចាញ់ពីយន់ស្រែស្រែបាទបន្ទុក1 0ណាបាទ1 0បាទសវ៉ាត្រៀមមកចាញ់ពីយន់ស្រែស្រែយន់មួយទៀតយកចូលថ្នាក់បាទសមត្ថភាពបាទអូនអើលើកឲ្យធុកណាពីលើចូលថ្នាក់យន់មកម្នាក់ឲ្យកាប់បន្ទុក2ឲ្យយន់យន់ធ្វើបានអូយបាទល្អមែនទែនមកពីយន់ស្រែស្រែបាទចិត្តគ្រប់300ហើយដូចខ្ញុំនិយាយហើយហ្នឹងបងប្រុសអរគុណអរគុណបងសុផុនណាវិនបាទសម្រាប់ទូទាឥឡូវចិត្តត្រូវហើយណាចិត្តត្រូវហើយតើបងហេងសើយ
ហិញសួយ400ហ្នឹងបងខុងទូចហ្នឹងហិញសួយ400ដុល្លារយកចូលធនាគារបាទសមត្ថភាពលើកឲ្យធុកណាធុកណាបោកយកដៃវិតបាត់ទៅហើយល្អមែនតើអូយធុកណាល្អដូចសេវាបន្តបាទផ្សូនទុនពីដើមតិចទេអូអត់មានតារាតែមានតារាចូលមើលហើយអត់មានតារាចូលខមមិនហើយតោះផ្ទុះហើយអត់មានបាទអរគុណបាទផ្ទុះទៅមួយទៀតមកចូលធ្នាក់បាយុនក្រៅក្រែបាទបញ្ញាលើកឲ្យយុនយុនមកគ្រប់នេះវៃបាទបែកបាំងវៃខ្សែត្រង់បែកបាំងបាទស៊ីទៅស្វាបន្តបាទ2ទល់0តបងសេសន្តិណាបាទប្រាប់គេផងថាបងហឿងខ្ញុំប៉ិនដើរកន្ត្រាក់ណាស់ហ៎ហ្នឹងហើយបងប្រុសកឡោកន្ត្រាក់បាទនៅក្នុងប្រទេសកម្ពុជាយើងណាតោះមួយទៀតពីយុនខ្សែត្រង់មកចូលធ្នាក់បាទធុកណាលើកឲ្យភាពអត់ទេធុកណាមួយគ្រាប់នេះធ្ងន់មែនតើអើយធុកណាអងម៉ែឬម៉ែតែម្ដងមកពីធុកណាមួយគ្រាប់នេះគឺមួយប៉ុងខ្សែត្រង់តែម្ដងបាទបើបញ្ជប់ទាន់មិនដឹងទេថារបស់ពិតយ៉ាងណាយ៉ាងណីមកលើបន្តចេញពីអ្នកអូរាំងអើចេញខាងក្រៅខាងក្រៅមកទៅហើយតើបងរដ្ឋសភាបាទអេដមីនឡាយចប់យប់ចេញឆោតបាទអត់ទាន់ទេចាំឡាយចប់សិនណាតោះសម្រាប់ត្រៀមលើបន្តមកចេញពីយុនបាទយូនមួយទៀតមកចូលធ្នាក់បាទលើកឲ្យឲ្យធុកណាធុកណាធ្វើបានចូលបានមួយទៀតមួយទៀតធុកណាមួយទៀតនៅតែស៊ីអពីលេទេបាទមិនពីលេទេដូចស្វាបន្តបាទ0ទល់នឹង2ដូតើបងហ៊ុនវិសាវាយប្រមាណលៀនបងវាយ 4m បាទគូនេះតើបងរីសារ៉ាបាទបាទលេងបោកឈប់មើលហើយអត់ទេគេបោកពីលើណាគេអត់ពីលើទេមិនមែនបោកទេតើបងសុភ័ណ្ឌវិញដោយសារអឺកលាករយើងលេងដាក់កោបេគឺមានបាទលឹះលុបបន្តិចទៅតែនេះគឺបោកពីលើទេណាបាទចុចពីលើអូជ័យអូចូលទៅហើយបាទត្រូវបាទចោះចោះពីអ្នកអូនអើយបាទក្រៅវាបាទទើបអប់បាទឈូសតកណាហៅថាឈូសតកតោះស្មាត់ណាកាត់សក់អញ្ចឹងទៅដូចប្រមឺអូបញ្ញាមែនអូយពីក្របមករឡងពីក្របបាទល្អមែនមកពីអ្នកអូនរងអើតោះគូនេះធានាឆា 80% អូអត់ទេណាចាំមើលសិនអាយ៉ា 300 view ហើយអូល្អតោះសម្រាប់ត្រៀមលើបន្តបាទចាញ់ពីអ្នកអូនរងអើបាទបន្ទុក2ស្មើបាទ2ទល់នឹង2ផងដែរបាទត្រៀមលើទៅបន្តបាទចាញ់ទៅហើយពីអ្នកអូនរងអើអូនរងអើធ្វើបានមកចូលធ្នាក់បាទយើងស្រែបាទនេះលើកឲ្យយូននៅធ្វើបានវាយបែកបាំងហូពេញនឹងមួយគ្រាប់ហូមួយគ្រាប់ហូឲ្យបងប្អូនប្រិយមិត្តយើងទស្សនានៅទីនេះផ្ទាល់បាននៅផ្សារអូរ៉ាអូនេះតែម្ដងទៅស្មើម្ដងបាទបន្ទុក2ស្មើ300ជាងហើយតើអរគុណបងសុផនវិញបាទគ្រប់កូកាបងហើយបងទូទាយណាថា300 view ឥឡូវ300ជាងបាទបងយកវាសិតថាឲ្យ set up មកទៅណាបាទ set up គឺបានថាការពីផេកអបយមអាយយទៅបាល់អស់វេធ្វើបានណែដូចអេដមីនដូចបងប្អូនយើងខមមិននៅក្នុងផេកអេដមីនអញ្ចឹងណាបើសិនជាយន់គឺរំពឹងធំបំផុតគឺលើសេវាឥឡូវឃើញថាសេវាគាត់បានមានប្រសិទ្ធភាពបាទប្រាប់រ៉ាហើយតើបន្ទុក3បងប្អូនពេញមកយើងបាទ3ទៅនឹង2តើបងកែធីតាហើយរឹមណាបាទខាង4លេងចាប់បោះហ្នឹងបងប្រុសតោះផាឡាអាឡណាណាបាឆាហើយគូនេះសេវាពីយូនមកគ្រាប់ទៀតបាទពីយូនមួយទៀតអូយយចាញ់ទៅខាងក្រៅអូចាំអេដមីនអូមិនមិនស្វ័យទេតលេខថ្ងៃហ្នឹងបាទហ្នឹងបងប្រុសបាទលេខថ្ងៃទី30បាទថ្ងៃនេះតែម្ដងបាទកំពុងតែ live ផ្ទាល់តែម្ដងគូនឹងលេខស្អែកតើបងរត់សផាតបាទ5នាក់ free sky មួយក្បាលអូ the best បានឆ្កែមួយក្បាលហើយបាទពីបងរត់សផាតតជួយបាទយកយកយកលឹកលឺស៊ីមកគ្រាប់បាទទៅហើយឥឡូវបន្ទុកឡើង3គ្រាប់ស្មើបាទ3ទៅនឹង3តោះរីសារ៉ាតបាទដាក់បាត់ល្មមហ្នឹងបងប្រុសបាទ
តថ្ងៃហ្នឹងខ្ញុំសៀចង់20គ្រប់ហើយអូយល្អណាស់បងប្រុសហើយបាទអរគុណអរគុណណាបងសោភ័ណ្ណណាអរគុណច្រើនបាទសម្រាប់ជួសៀបាទដល់ទៅ20គ្រប់អរគុណច្រើនតោះឥឡូវយើងមកតាមដានទស្សនាបន្តបាទ3ស្មើសម្រាប់ត្រៀមលើក2នាក់អូរាំងអើទៅមកទៀតមកចូលខ្ញុំបាទវេតបាទនេះលើកឲ្យយើងស្រែស្រែបាទយើងស្រែស្រែបបៃបាច់បាំងបច្ចេកទេសពីលើនៅតែមានល្អល្អបាទយើងស្រែស្រែបបានអផាតបាទយន្តបាទអត់ស៊ីសេវាចាញ់ហើយហ្នឹងហើយបងប្រុសបាទបាទរៀបទៅអត់បងអត់ដាច់យ៉ាត់ឃើញទេណាបាទបងមីស្ទ័រចាន់រាចាន់អត់ឃើញទេអត់ឃើញរៀបមកទេបាទរៀបពីយន្តបីស្មើមួយទៀតអើយសេវាយន្តអើយបើមិនជួបផ្ទាល់ណាមិននឹងថាទឹកដៃតោះជួបផ្ទាល់មិននឹងថាទឹកដៃប៉ុណ្ណាវិយន្តស្រែស្រែល្អមែនទេមកហើយជីវិតណាមកហើយជីវិតតោះបាទ4ហើយតោះបងរីសារ៉ាត់បាទអេដមីននៅស្រុកណាខ្ញុំបាននៅស្រុកកញ្ជ្រៀចមួយទៀតអីយូអូចំកាមេរ៉ាបាច់ផ្លោកអេដមីនហើយចំផ្លោកអេដមីនហើយបងសូមអធិស្ឋានបាទសម្រាប់ពង្គើកាមេរ៉ាមកបងប្រាប់ទៅយើងតោះយើងរីករាយតាមដានស្ថានភាពបន្តបាទទៅហើយ3ស្មើអូ3 4ណាយូនមកខ្លីៗបាទស៊ីបុកទៅ3 4ណា4អូចិត្តខ្ញុំដែរណាបងប្រុសបាទចិត្តគ្នាណាចាំថ្ងៃក្រោយយើងជួបគ្នាអត់តាន់ផ្លាបានទេដោយសារបាល់មូល4 3 4 3ហ្នឹងហើយដោយសារយន់មិញគាត់ចោះស៊ីមិញឥឡូវសេវា4 3 4ទៅ3មួយទៀតអូយចំអូតែចំផ្លោកចេញក្រៅបងបាទចេញក្រៅចេញចូលចេញក្រៅបាត់ហើយបាទចេញមួយឆ្នាំដែរបាទមើលចន្ទថាបាត់អូច្បាស់ល្អបងអរគុណបងផល្លាបងរៀនរបៀបសៀកល្បិចបៀតោះសៀហើយហុចអស់លើយន្តអូសោចហើយហុចលើយន្តណាហុចហើយវាតោយ៉ាស៊ីមួយទៀតហើយហើយចេញចេញចូលឬក៏ចេញចូលឬក៏ចេញតោះខ្ញុំចង់ឲ្យបងប្រមូលលទ្ធផលខ្ញុំមួយជុំក្រឡង់ហ្នឹងហើយ500អ្នកបានជុំក្រឡង់ណាតោះបងដិនម៉ៃបងសុភ័ណ្ឌវិញអរគុណតោះបងដែកសំខាន់បាល់មិញបកកាយគ្នារឹងចេញយកកញ្ចូលណាចេញយកកញ្ចូលចេញឬកញ្ចូលបើសិនជាចូលបើទុកឡើង4ស្មើសម្រាប់ថាចូលឡើង4ស្មើបាត់ទៅហើយបាទ4ស្មើហាមឆាណាបងប្រុសបងសុភាចូលចិត្តរកត្រីអូអ្នករកត្រីនៅខេត្តបងខ្មុំហ៎4បន្ទុកស្មើបាទពេញបងបាទឆាបងទីនោះអត់ឆាទេបង4ស្មើសម្រាប់ត្រៀមលើបន្ត4បន្ទុកស្មើត្រៀមសេវាពេញមកបាទចេញហើយពីនេះអូអើយូនអាយ៉ាអូយូនយូនយូនបាទត្រាវាចាំងចាំងមកធួនធួនមកបយូនស្រែស្រែតោះអេដមីនសុខឹមចូលមើលចូលខមមិនហើយតែថ្ងៃនេះបានអានខមមិនអេដមីនសុខឹមហើយបែរមានសំឡេងដែរបាទពីស្មើបងបាទហ៊ានលេងណាបាទ4ស្មើបាទបន្ទុកបច្ចុប្បន្នបាទសម្រាប់ត្រៀមចេញពីអ្នកអូរាំងអើតើហានឆាបងសុភារត្រីទៅមានឈុតតកមួយបាទយកបានពីយន់ស្រែស្រែបាទលើកឲ្យយន់គេធ្វើបានអូយយន់ហើយបាទល្បីដូចគេថាមែនណា
បើមិនជួបផ្ទាល់មិនដឹងថារបស់ពិតយ៉ាងណាទេតោះបងអាណាចាក់អង្គើអូពូខ្មែរអង្គើយើងមកចូលខមមិនបើទៅលេងអូនឹងឪឲ្យឆាច្រើនគូហើយហ្នឹងហើយឆាច្រើនគូហើយយន់ណាលើកនេះចាំមើលសង្ឃឹមថាឆាទៀតឬក៏អត់បាទឥឡូវក៏ត្រៀមទស្សនាបន្តបាទបន្ទុក4ស្មើបាទលើចេញពីយន្តស្រែស្រែយន្តស្រែស្រែនឹងសង្ឃឹមបាទរំពឹងបំផុតពីលើសេវាហ្នឹងតែម្ដងណែចេញទៅខាងក្រៅនេះបាត់ឆាណាបងប្រុសបាទមីស្ទ័ររាជានបាទបាត់ឆាបាទគូនេះបាត់ឆាតើគុនច្រើនបងប្អូនបាទ300បានជុំកលឹងមួយផងដែរហើយមាញ់ក៏សូមអរគុណដល់បងពីវ៉ាឧបត្ថម្ភអេដមីន2ដុល្លារសម្រាប់100បាយូបាក់ឆាដំបងបាទអរគុណច្រើនអរគុណច្រើនបងពីវ៉ាតោះអសកូរ៉េឈ្មោះកូរ៉េអេដមីនអត់ចេះអានទេបងបន្ទាឈើលេងនៅបាទនៅទេបងប្រុសតោះឥឡូវក៏ត្រៀមមកលេខសេវាបន្ត4ស្មាចេះបញ្ជូនមកចូលធ្នោបាទនេះលើកឲ្យណាភៀបអូស្មាភៀបល្បីដូចគេថាស្មាភៀបអូនឹងអើបងប្អូនណាមិនស្គាល់ណាបាទគូនេះបើសិនជាយូនមិនស៊ីសេវាទេគឺចប់ហើយចប់សອບគ្រប់របស់អ្នកអូនឹងអើហើយឥឡូវយើងមកតាមដានទស្សនាបន្តបាទសវកត្រៀមត្រៀមមកលើចេញពីអ្នកអូនឹងអើបាទបន្ទុក4ស្មាបាទ4ទៅនឹង4បាទ Fon Four Score បាទលើកទៅមួយទៀតហើយមកចូលថ្នាក់បាទវេតបាទបញ្ញានេះក៏លើកឲ្យយូនស្រែស្រែវាយបែកបាំងយ៉ាអូសុំបាទយូនបាទបែកបាំងដូរសវបន្តបាទ4ស្មើតើបំខាន់ពេលបាទបន្ទាឈើលេងមកម៉ានបងអត់ទាន់ដឹងទេណាបងប្រុសអត់ទាន់ដឹងទេថាអត់មានកំពុងតែបាទធ្វើការផ្សាយផ្ទាល់នៅអូរ៉ាល់នេះអត់ទាន់ដឹងថាគាត់លេងមកម៉ានទេបាទចប់គូនេះគឺអត់មានទៅឡាយគូចាំលេងផងដែរមួយទៀតបញ្ជូនជួយតកមួយបាទយកបានពីថុណាអាយ៉ាបាត់ពីលេឬក៏ជន់ខ្សែណាបាទជន់ខ្សែបាត់ទៅហើយបាទចាប់បានពីអ្នកអូរ៉ាល់បាទចាប់យន់ខ្សែដែរថាជន់ខ្សែឥឡូវក៏រីករាយទស្សនាបន្តបាទសម្បត្តិត្រៀមមកលើកចេញពីអូនឹងឪបាទបន្ទុក4ស្មើទៅហើយចោះចោះមកចូលថ្នាក់បាទវេតលើកឲ្យយន់ស្រែស្រែបាយបាយបាយយយមកយកជួយជួយជួយមិនបានទេដួលហើយអាយ៉ាដូចស្មើបន្ទុក4ស្មើតោះមីស្ទ័ររាជានបាទបើចាញ់ដាក់តាប់នឹងបើប្រឹសបាទបាទចាញ់យើងមានកុកបាទគេនិយាយគ្នា sponsor គេនិយាយកុកគ្នាទៀតតោះលើកត្រៀមមកលើកសេវាបន្តបាទ4ស្មើ4ស្មើលើមហើយបាទពីយូនមកចូលថ្នាក់បាទថុណាលើកឲ្យភាពអទេថុណាស្រួយមែនតើអូថុណាដាច់បាំងបាទវិតបាទចាប់បាំងមិនទាន់ទេតែថុណាគាត់ឡើយទៅលឿនហើយអ្នកបាក់សេក៏យល់ចិត្តបាទយល់ខ្លោមគ្នាទៀតគឺស្រួយស្រួយមែនតើបាទធ្ងន់ធ្ងន់បាទស្រួយស្រួយបាទពីថុណាតោះមីស្ទ័ររាជានបាទបាទចាញ់ដាក់តាប់បាទខារីថុណាមែនបងហ្នឹងហើយថុណាឈ្មោះថុណាស្បាត់ស្ដាំបាទលើកទៅហើយបាទចេញពីអ្នកអូរងអើមកចូលកញ្ញាមកវេតបាទនេះរុញឲ្យវាទៀបក្រោយដាច់បាំងដូចគ្នាអូចេះលេងដាច់បាំងអីតើឯងណាអ្នកអូរងអើហើយខាងអ្នកភ្នំពេញនោះក៏លេងដាច់បាំងបាទស្ដាយល្អដូចគ្នាបាទល្អទៅល្អមកបាទបន្ទុក4ស្មើដូចបាទ400ណៃបានហើយ370ឥឡូវចេះបន្តប្រិមបាទមួយទៀតបញ្ចូលមកចូលថ្នាក់បាទយ៉ាប៉ិតលេជន់ខ្សែទៅដែរយន់ជន់ខ្សែដល់2គ្រាប់បងផនណាបងសផនបាទល្អបងចូលមើលយុភ្លេចសួរស្ដីឥឡូវនិយាយសួរស្ដីអរគុណសួរស្ដីទៅគ្នាបងសផនវិញអើយន់យ៉ាអូចូលទៅបញ្ញាំដៃមួយមិននៅទេបាទពីអ្នកអូនទៅតាបន្ទុកប្រមាណឲ្យបងបាទបន្ទុក4ស្មើណាបាទប្រូដាសូឡូបាទ4ស្មើបាទរីសារ៉ាតបាទយន់ទៅតែឯងមកណងយន់មកតែឯងតើបងសមីក្មេងស្លូតសមីក្មេងស្លូតបាទវាយរឹកវាយបានអូរឹកវាយបានហ៎តើ4តូចក៏តើ4ធំបាទ14តូចទេអី14តូច4គ្រាប់តូចបាទសម្រាប់ត្រៀមលើបន្តបាទចេញពីយន់4ស្មើបាទរីរីទស្សនាបន្តទៀតប្រិមិត្ត
ឥឡូវបញ្ជាទៅយូនយូនមកហើយខ្សែត្រង់មកចូលថ្នាក់ថោកណាបាទនេះលើកឲ្យភៀបធ្វើបានបោកភ្លឹកតែម្ដងបាទបាទធ្វើធ្ងន់បាទភៀបល្អបដោសម្រាប់បន្តបាទបងរដ្ឋសភាបាទអេដមីនអាណាឡាយខ្លះអាណាឡាយខ្លះណាមានខ្ញុំបាទទៅនឹងបងយុវពិសិដ្ឋបាទបាទបងរដ្ឋសភាក៏ថាអាណាឡាយខ្លះមានមកមានមានអត់ទេបងរដ្ឋសភាបាទនេះលើកឲ្យយូនយូនខ្លាំងខ្លាំងចូលបានអត់ទេអូបងរីសរ៉ាត់ជួយបោកមកតែថាកលាកោគេនិយាយត្រូវដល់គ្នាបាទបោកកុំឲ្យពីក្រំពេកបាទប៉ិនតឹមប៉ុណ្ណឹងប៉ុណ្ណឹងអត់អីទេតែបងណាចាក់អង្គរណាណាចាក់អង្គរបាទលេងតារាងហ្នឹងអត់មានកន្លែងលូតសេវាទេហ្នឹងបងប្រុសអត់មានលូតទេមួយទៀតចូលថ្នាក់បទណាស៊ីមកគ្រប់ទៀតហើយបាទពីយូនស្រាស្រាយល្អមែនទេណាបាទពីយូនស្រាស្រាយឥឡូវឡើងបន្ទុះហើយណា5បាទ5បាទ5ទល់នឹង4គ្រាប់តើឥឡូវយើងតាមដានទស្សនាបន្ត5ស្មើបងបាទអាចា5ទល់4 5ទល់4ដល់ខាង4ដល់4បាទ5ទល់4បាទស្វាត្រៀមដល់លើកចិត្តពីយើងស្រែស្រែបាទលើកត្រៀមបន្តពីស្មាត់យន្តមកគ្រាប់ទៀតបងបាទមកមួយទៀតឈូតកោមួយបាទយើងបានយ៉ាស៊ីមកវិញហើយធុកណាវៃណាលើកបាំងមកស៊ីលីងក្រោយតែម្ដងបាទបាំងទីទទួលផងតើបងរីសារ៉ាបាទស្អប់ណាស់អាណាស់លេងបោកបាទគូនេះគឺគេនិយាយគ្នាមុនហើយហ្វេនបោកបោកហ្វេនបងប្អូនអ្នកបោកបាទមើលបានប៉ុន្តែអេដមីនតាមគិតថាអត់ទៅលេងបោកទេដោយសារបោកជាយូរម្ដងហើយពីលើទៅទេទៅមួយទៀតធ្ងន់ធ្ងន់មកចូលកញ្ញាមកវេតលើឲ្យយូន Super Yoon អូយ៉ាត្រាប់តែចេញទៅខាងក្រៅបាទទៅហើយយកពីយូនក្រៅមកបាទទៀតដៃលោកកូនផងរបស់គ្នាពីអូនទាំងអស់បាទអ្នកគ្រប់គ្រងបាទលើប្រឌុកខ្លាំងខ្លាំងស្មើបាទ5ទៅ5បងប្រាប់បងសិតភ្លេចអេដមីនតៃហុងនៅបងភ្លេចអេដមីនតៃហុងនៅអេដមីនតៃហុងអូក៏ថាស្គាល់បងក៏ថាស្គាល់ហើយយូនមួយទៀតបីចុះបាំងមួយទៀតបាទមួយទៀតហើយហើយយូនមួយទៀតយូនអូអូយវ៉ាវធ្ងន់មែនទែនណាវាយវាយដល់ហើយវាយហួរវាយហួរអើយបាទវាយហួរវាយហួរតើបួនណាខ្លះបាទបួនខាងក្រុមអ្នកអូនអើបាទមានសមត្ថភាពនោះហូហើយហ្នឹងបងរីសារ៉ាត់អេដមីនអ្នកមើលឈ្មោះខ្លះអេដមីនអ្នកមើលឈ្មោះខ្លះមើលឈ្មោះកខខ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 តោះ5ស្មើដូបាទសេវាត្រៀមមកលើចេញពីយូន5បន្ទុកស្មើសេវាត្រៀមពីស្មើលើបន្តមកចេញពីយូនយូនមកទៅចេញទៅខាងក្រៅយយបាទចាំអ្នកទេសនាណាតើបងខាឡាអឡូណាណាបាទបងចាំលេងបងចាំលេងលេងនឹងមែនបាទលេងនឹងចិត្តហ្នឹងត្រាំចិត្តហ្នឹងហាក់ជា2គីឡូដីទេពីនេះទៅតោលីយន់ផាតអាចណាលេងនៅណាមានបាទលេងនៅត្រាំបាទទៀបាទអូនអើសៅអើបាទខាងស្វាយមីងលោកយុនយុនជូនវាយទុកបាទយកជួយបានទេបាល់នេះបោសេវាបន្តបាទ5ស្មើបាទ5ទៅនឹង5តោះទៅឲ្យទៅឲ្យទេរត់យ៉ាងមិនត្រង់ហើយបងយើងបាទសត្វតែខ្លាំងទៅយ៉ាងបងខ្ញុំអស់អីសួរហើយស្គាល់ខ្ញុំអត់អូស្គាល់បងសុភ័ងបាទគេកំពុងតែលេងដក់តោះឥឡូវយើងទស្សនាបន្តមកមួយទៀតត្រាវាចេញទៅចេញទៅក្រៅបន្តិចទៅហើយ
ដូចស្បោះម៉ូតូបាទ5ស្មាបាទគូនេះស្វិតស្វាយមែនតើ5ទៅ5បាទគេខ្ញុំទៅលេខដាក់អូនយើងបាទគូនេះហើយក៏ត្រៀមមកលើបន្តបាទចេញពីអ្នកអូរៀងអើយសូថ្នាក់បាវេតបាទនេះលើកឲ្យយូនសុភយូនបាទឱកាសបន្ទុក6ឱកាសលើពងវិញឱកាសលើពងវិញឲ្យធុកណាបាទកវិញកបទៅដល់ក្រោយបាទគីបាត់ទៅហើយហើយលើក៏បន្ទុកឡើង6លើពងមកគ្រប់ហើយបាទ6ទៅនឹង5បងហៀជាងដល់ថ្ងៃនេះបានទៅយូរច្រើនអរគុណបងប្រុសបាទថ្ងៃនេះបានទៅយូរច្រើនមែនតបងស៊ីនបងចាត់លេងលេងនៅទេអត់តលេងទេតស្មង3បាទឥឡូវ6លើកពងហើយបាទ6ទៅនឹង5បាទសម្បត្តិត្រៀមបាទចាញ់ពីអ្នកអូរងអើដល់ពើបាទលេងណាអូរងអើបងទៅហើយចូលកញ្ញាមកវិញបាទនេះលើកឲ្យយូនយូនវ៉ាវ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 មកគ្រាប់នេះបាទចូលជាង200លានតោនបាទធ្ងន់មែនទែនបាទត្រាវែយូនខឹងហើយណាឃើញថាឡើងបន្ទុកយូនខឹងតម្ចាស់តារាងអត់ចូលលេងផងនឹងអត់បានចូលលេងតលេងបានគូហើយបាទលេង2គូគូមិនគឺមានតាប់តស្មាត់ខាង4ខ្ពស់ដូចនេះបឿហ្នឹងអាបងប្រុសទៅសម្បបន្តបាទបន្ទុក5ទៅនឹង6សម្បត្រៀមមកលើចេញពីយន្តស្រែស្រែយន្តយូនមកចូលថ្នាក់បាទធុកណាអាយ៉ាចុចបានពីវិតអាយ៉ាជួយឲ្យកាប់បន្ទុក6ស្មាល្អមែនដកបានពីយន្តឲ្យយូនយូនបោះខ្លួនខ្លួនបច្ច័យកទេល្អមែនទែនមកពីយន្តស្រែស្រែឥឡូវក៏ឡងបាទបន្ទុកបាទ6ស្មាបាទទៅហើយបាទ6ទៅនឹង6មួយស្មើវៃម៉ាន់អឹមបងបាទវៃវៃវៃ34អឹមណាគូនេះបាទត្រៀមលើបន្តបាទចាញ់ពីយូនស្រែស្រែបាទសុភយូនមកធ្វើបាន6ស្មើបាទទៅហើយចូលថ្នាក់បាទធុកណាខ្សែត្រង់លើកឲ្យធុកណាចូលថ្នាក់បានឱកាសលើពងមួយបាទយូនយូនបោះខ្លីខ្លីពីរគ្រាប់បាទជាប់គ្នាតែម្ដងបាទល្អមែនបាទពីយូនស្រែស្រែលើបន្ទុក7លើពងវិញបាទទៅហើយបាទ7ទៅនឹង6បាទល្អមែនតើបាទគូមិនចំឡាយអត់ទេទេដល់សារបាទ7ទៅ6ស្មើលើបន្តបាទចេញពីយូនស្រែស្រែបាទលើបន្តបាទចេញពីយូនអកំពុងតែសម្រួលកន្លែងទីតាំងវាយសេវាតអត់ឃើញបយូលូតអញ្ចឹងបាទបយូលូតបាទជិត400នេះបោះអញ្ចឹងតើចាំបាច់បោកណាបងប្រុសតើបងឡាយគូចាំលេងអត់ឡាយឡាយបងប្រុសបាទឡាយចប់ហើយតឡាយហើយតើសេវាត្រៀមលើបន្តបាទចាញ់ពីយន់ស្រែស្រែ7ទៅនឹង6បាទលើកមកហើយបាទពីយន់ស្រែស្រែយន់ប៉ះពីលេបន្តិចបាត់ទៅហើយប៉ះពីលេបាទដូរសេវាបន្តគូមុនខាងណាឈ្នះបងមកខាងតាប់តាប់ពីអ្នកឈ្នះទៅហើយចូលថ្នាក់ហើយយន់ស្រែស្រែលើកឲ្យយន់យន់អូយមកគ្រាប់នេះទៅលើកបាំងអត់ធ្ងន់ធ្ងន់មែនទេបាទពីយន់ស្រែស្រែដូរសេវាបន្តបាទ7ទៅ6បាទបន្ទុក20ដល់7ដល់6ហ្នឹងបាទបន្តបាទលើកបន្តបាទចាញ់ពីយន់ឱកាសរឹកទីតាំងដូលីងកាយ៉ាស់យកបានលើកឲ្យធៀបឆ្វេងធៀបណោចូលកញ្ញាបញ្ញាអូយធន់មែនទេហើយយូនយូនយកចូលថ្នាក់វិញយ៉ាឲ្យធុណាយ៉ាស់ចាប់តែគេចាប់តែគេពីលេអត់ទេអត់ពីលេទេមិនពីលេទេអត់បានបន្ទុកទេណាយូនចាប់ពីលេអត់ពីលេទេអត់ពីលេទេទៅសបបន្តឡាយ YouTube បងបងមានឡាយ YouTube អត់បានឡាយបងប្រុសអត់បានឡាយទេបងស្រីណិតណាអត់បានឡាយទេទៅថតខុសក្នុង YouTube ចាំមើលទស្សនានៃការផុសរបស់បងយុវពិសិដ្ឋផងដែរបងសម្រាប់ត្រៀមលើបន្តបាទចាញ់ពីអូរឹងអើ
ទៅហើយចូលកញ្ញាបាវេតលើកឲ្យវាទៀបក្រោយដាច់បាំងយោយយកបានមិនបានទេដូចសវ៉ាបន្តជាប់នេះហើយបងភីបានជាប់នេះបងលីឡៃនៅនឹងមែនបងបាទអត់អត់ឃើញបងមេលីទេដូចស្ងាត់ឆឹងអញ្ចឹងខាងអូនងើអត់អីទេបន្ទុក6ទៅ7មកបយោនធន់មែនទេមកចូលថ្នាក់មកធុកណាបាទនេះលើកឲ្យភីបភីបពីលើពីលេពីលេឥឡូវ8បាទធ្វើកោទៅលីងបាទទៅហើយបាទបយោនស្រែស្រែបាទ8ទល់នឹង6គូលេងសមត្ថភាពចឹងបាទបាំងពេលយន់វាយមិនអោយធ្វើដៃទេបាទនឹងបងប្រុសណាបងហេវិនរេសើអូអ្នកប៉ុណ្ណាដាក់ម៉ូតូឬក៏ប៉ុណ្ណាឡានចេះខាតបងបាទបងសុភាពគាត់ក្រៅបងមិនខ្លាចស្មានអត់មានទៅមុខសំលីងអញជះផ្លូវជះដល់ដើរទីគាត់ក្រាប់ផ្លូវទៅអីមួយអត់មានទៅរត់ទឹកសិនបាំងមួយសោះលេងបោកធ្វើអីហ្នឹងបងប្រុសណាតោះសោចហូសោចហូយន់យកលុយអស់ហើយឥឡូវបន្ទុក8ទៅនឹង6ហ្នឹងបងប្រុសបាទស្ងាត់ហូហ្នឹងហើយស្ងាត់ហូលេងចាប់បោកចឹងអត់ជួយសៀទេហូបងទៀតសាងវ៉ាណាអត់អីទេបោកពីលើទេបងឥឡូវអត់មានទយទឹកហូបសិនតែសាស្រ័យទឹកពេកណាពីយ៉ាងត្រឹមត្រឹមបាទត្រីមត្រីមត្រីតាឡើងមកវិញហើយទីទៀតបានអ្នកទឹកគេយកឲ្យគេអស់ទឹកបាទយុនបាទយុនស្រែស្រែសេវាទៅហើយបើលើបន្តបាទចេញពីយុនស្រែស្រែណាស៊ូស៊ូបាទត្រីសោះបាទបន្ទុក8ទៅ6ទៅឲ្យពីយុនធន់មកចូលថ្មដេមីអាយ៉ាធូណារត់មកលើឲ្យភាពភាពភាពអយយឆ្លងទេបាទពីភាពលើ9បាទទៅហើយបាទ9ទៅ6អូបងសវ័តរីវ៉ាន់ណាតាក់អូតាក់ណាបងបងប្អូនយើងតាក់អត់ជួយខមមិនប្រាប់តិចមើលឥឡូវបន្ទុកឡើង9បងបាទខាងសមត្ថយន្ត9ទៅនឹង6 9ទៅនឹង6បាទត្រៀមសេវាបន្តពីសមត្ថយន្តសេវាក៏ត្រៀមទៅបន្តបាទចេញពីយូនយូនធន់បាទអុយអាយ៉ាគ្រាប់នេះជាប់បាល់តែម្ដងបាល់ជាប់នៅទីនេះម្ដងឡងអូយបាទមួយលានគ្រាប់បាទជាប់តែបាទមួយលានគ្រាប់ជាប់តែម្ដងទេបាទនេះបាទជាប់ពីលេល្អមែនតើបាទមួយលានជាប់មួយហើយទៅឃើញមួយបាទជាប់ពីលេចិត្តអស់គូលេងហើយអ្នកលេងបោកនោះបាទហ្នឹងណាបងប្រុសបាទចិត្តអស់ហើយបាទលើបន្តបាទចាញ់ពីអ្នកអូរឹងអូវអូរឹងអូវមកហើយអូជន់ចូលកញ្ញាបាវេតលើកសេអោជូនវាយចុកបាំងអូចុកបាំងអ្នកអូរឹងអូវបាទទៅហើយបាទបន្ទុកឡើង7បាទ7ទៅនឹង9បាទ7ទៅនឹង9ប្រិយមិត្តយើងលើបន្តចេញមកទៀតសាត្រង់ចូលថ្នាក់បាយុនស្រែស្រែបញ្ញាហើយយូនមកពីលើធួនធួនតាមតាមមកពីយុនស្រែស្រែ
បាទរីរីទេសនាបន្តបាទ4នឹងដឹកខ្ជិលលេងលេងលឹកខ្ជិលហ៎បាទចូលថ្នាក់បាទសមភាពឲ្យឲ្យធុកណាអូយធ្ងន់មែនតើបាទធុកណាមកគ្រាប់នេះបាទមើលប៉ាសេខាង3ផងហ្នឹងបងប្រុសអត់តាក់ទេច្បាស់ល្អណាស់បងអរគុណបងប្រុសបាទសម្រាប់ខមមិនបាទមកទៀតមកចូលកញ្ញាលើកឲ្យធៀបក្រោយវិតបាទល្អមែនតើស៊ីទូសវាបន្តអរគុណបងមេងប៊ុនលេងណាជួយខមមិនប្រាប់អត់តាក់បាទលើកបន្តបាទចេញពីយូនធន់មែនតើអូយក្របនេះចន្លោះរវាងតំមីនិងថោណាបាទស៊ីមួយក្របទៀតបាទទៅហើយបាទពីយុទ្ធល្អមែនតើបាទលើកបន្ទូលឡើង10បាទ10ទល់នឹង7 10ទល់នឹង7បាទឡើង10បាទទៅហើយលើកបន្តបាទចាញ់ពីយុទ្ធមួយទៀតបាទតាក់សលេតាក់សលេបាទទៅហើយឥឡូវយើងមកតាមដានទស្សនាបន្តសិវាមកឲ្យស្ទើបអប់យ៉ាងណាចូលថ្នាក់បាវេតឡងពោះមួយមួយបាទនេះលើកឲ្យយូនសុភយូនដៃអត់ដៃទេឡើង8ដែរហើយបាទ8ទៅនឹង10 8អូអ្នកយកទឹកឲ្យអូនពី10មកបើល្អណាស់ម្ចាស់តារាងយកទឹកឲ្យអត់មានហើយបាទបានទឹកហូបណាពី10តែម្ដងតោះខ្ញឹងដុំអឺបង្កំទុយបាទខ្ញឹកវេតស៊ីដែរអូអើយយុនយុនជួយដៃយកកបទុយកចាប់អីគេអូអត់ឲ្យទេចូលទ្រូងហើយណាតោះរ៉ាអេចាំលេងលេងនៅណាត្រង់ណាបាននៅចិត្តហ្នឹងបើយើងទៅដល់ផ្សារអូរឹងអូវអាផ្លូវទៅពេញវិញហ្នឹងហើយជាកន្លះគីឡូដីគឺត្រង់នៅខាងឆ្វេងដៃអាយ៉ា4ហើយនេះហើយបងបងអឺក្តៅក្បិតដៅបិទហើយបងយកពិសិដ្ឋក្តៅបិទណាបាទសង្ឃតត្រៀមចេញពីយូនចូលធូនចូលធ្នាក់បាទថុណាលើកឲ្យថុណាតុណាលើកបាំងសុទ្ធតែម្ដងមកធូនធូនមែនទេមកពីថុណាកដោសេវាបន្តលើកបន្តបាទចេញពីនេះអូរឹងអើមកចូលថ្នាក់យ៉ាបញ្ញាបញ្ញាប៉ាសេឲ្យយូនទូបាំងយ៉ាយកបានមួយទៀតឱកាសបន្ទុក9ចិត្តតន់ឱកាសចិត្តតន់ឱកាស9វាយទូបាំងស៊ីមកទៅហើយយ៉ាពីនេះអូរឹងអើបាទថុណាឥឡូវ9ទូនឹង10បាទ9ទូនឹង10តើបាន PK ជូនជូនមានស្រែ2អូជូនស្រែ2តោះប៉ាសេខាង3អក្រក់មើលណាស់ហ្នឹងបងវិតសូវិតលីតាណាតបបងស៊ីនដូច9 10ដូចគ្មានទេបងត្រានុងអូបាទ9ទៅ10បាទសបាត្រៀមចាញ់ពីអ្នកអូរឹងអើបាទ9ទៅ10បាទលើកហើយ9ទៅ10មកឈុតក៏មួយបាទយកបានពីយន់ស្រែស្រែបញ្ញាបញ្ញាឲ្យយូនវាយបាយបាំងឱកាសដប់ស្មើឱកាសដប់ស្មើឱកាសខំនឹងខំស្គោខំនឹងខំចូលលូអ្នកអូនឹងឲ្យប
ាហូកញ្ជ្រៀវវិញហើយស្រែកហូបញ្ញឹងវិញហើយឥឡូវក៏ប្រដាប់ស្មារតីប្រដាប់ទុនដល់អញ្ចឹងមិនឡើងមកយូរមិនទេចាន់លេងចាន់លេងភូមិអីបងជួយប្រាប់បងដឹងចាន់លេងភូមិអីបងចាន់លេងនៅត្រង់នោះភូមិយើងហៅភូមិយើងភូមិលេខ3បងប្រុសបាទភូមិលេខ3បាទស្វាលើបន្តបាទភូមិលេខ3ណាបងប្រុសបាទបងសិនបាទដាប់ស្មារតីទៅហើយបាទពីនេះអូនអើស្រែកហូពេញនឹងហើយហូវិញហើយណាបងឆាយគៀហូវិញហើយហូវិញហើយឥឡូវក៏ត្រៀមមកលើបន្តបាទចាញ់ពីនេះអូនរាំងអើបាទ10ស្មារល្អលេងល្អមើលណាពេញលេងហើយធន់នឹងចូលថ្នាក់បាយន្តស្រែបាទបញ្ញាឲ្យយូនមកខ្លីបាទស៊ីបាទទៅហើយបាទពីយន្តស្រែអាយ៉ាបងវុតមេធីនណាដើមហើយដើមមកប្រាប់កូនក្រុមថាលេងយ៉ាងណាលេងយ៉ាងណីបាទកន្លែងកាប់ជ្រូកមែនផងហ្នឹងហើយបងប្រុសអ្នកអូនអើយសម្បូរកន្លែងកាប់ជ្រូកណាបាទបន្ទូ10ស្មារហើយបាទបន្ទុក13អស់កែហើយយូនហ្នឹងហើយបងប្រុសតាស៊ីស៊ីតាផាំអូឈ្មោះអីគេវៀតណាមណាផាំគួយហ៊ុយអូអានអត់សូវដាច់ទេតាស្វាត្រៀមមកលើបន្តបាទចាញ់ពីយូនបាទបន្ទុក10ស្មារបាទថិននិងថិនស្កឥឡូវហើយបាទពីយូនស្រែមួយគ្រាប់នេះទៅចន្លោះណាដែរពីយូនតាក់លែបាទទៅហើយបងស្វាបន្តបាទ10ស្មារបាទ10ទៅ10បាទបាទចាំលេងកន្លែងកាប់ជ្រូកមែនអត់ទេលេងនៅភូមិលេខ3ហ្នឹងឯងភូមិលេខ3អូកាប់ជ្រូកលេងកន្លែងកាប់ជ្រូកបងប្រុសហើយបងយុទ្ធសិទ្ធប្រាប់លេងកន្លែងកាប់ជ្រូកហ្នឹងឯងបាទជាស្រេចសម្រាប់ប្រាប់ខុនណាបាទច្បាស់ល្អអរគុណចូលធ្លាក់យោលោកបងវិញអើយអ្នកអរអើយហូវិញហើយមានទឹកមុំលេងវិញហើយបងមុតតាមហើយមុតតាមហើយអាយ៉ា11លើកបងយ៉ាយុទ្ធដល់ហើយអូយុនដាអើយយុនដាអើយបាទ11ទៅ10បងប្អូនមើលទៅបាទ11ទៅ10បាទ11ទៅ10បាទ11ទៅ10ហាយបងបាទសួស្ដីបងលីនលឹបឡាយលឹបមកខេខេមកជួយសែបានខេអរគុណតារីទេស្នាមតបាទស្វាត្រៀមមកលើកចេញពីអ្នកអូនអើយ11ទៅ10មកទៅហើយឈប់ហើយចាញ់ក្រៅបាទហើយប៊ីចូលមកបងប្អូនមកជើងបាទ11ទៅ10អាយ៉ាយន្តស្រែខឹងហើយដោះអាវហើយដោះអាវហើយបាទពីយន្តស្រែលើកតោះមកចេញពីយើងចូលគុនគុនមកចូលថ្នាក់បាទថុកណាបាទនេះនឹងឲ្យថុកណាថុកណានៅធ្វើបានល្អមែនតើមកពីថុកណាធួនធួនមែនតើមកពីថុកណាបដូរស្វាបន្តបាទ11ទៅ10ដូរប្រយ័ត្នក្តាមគៀបហោះបង្គុតបាទប្រយ័ត្នក្តាមគៀបហ្នឹងអូល្ងាចអស់លុយផឹកអូនឹងឲ្យបង្គុតបាទលើបន្តចេញមកពីអ្នកអូរឹងអើអូរឹងអើមកអូស្វាបញ្ចាបាទធន់ធន់ចេញទៅខាងក្រៅតោះស្ដាច់លេងលុយហើយបងហ្នឹងហើយបងម៉ាស៊ីនណាមើលមីវុតផងបងមីវុតកំពុងតែឆ្លេឆ្លាគេណេតមីនហ៎បាទឆ្លេឆ្លាប៉ុណ្ណឹងបាទមីវុតបាទបន្ទុកទៅតែចាញ់គេមកគ្រោះសោះបាទឆ្លេឆ្លាតែម្ដងណាមីវុតឥឡូវក៏ត្រៀមមកលើបន្តបាទបន្ទុក11ទៅ10បាទចេញពីយន្តស្រែចូលថ្នាក់បាទធូណាល្អមែនតើបាទងាយនឹងអត់ធៀបអត់ទេធូណាចេញក្រៅអូចេញក្រៅធូងឿនបាទចេញទៅខាងក្រៅ
អាយ៉ា11ស្មើបាត់ទៅហើយបាទ11ទាំង11ល្អមែនតើបាទវិយុនបាទបងសុភាចូលចិត្តរឹកត្រីបាទខាងអូនទាំងអើឲ្យខាងអូនអើគ្នាយើងបានសំឡេងវិញហើយនឹងបានឥឡូវ11ស្មើបងវុតម៉ោងឆ្លេឆ្លាហើយឥឡូវបានហ្នឹងបងប្រុសបាទ11ស្មើបាទលើត្រៀមបាទលើចេញវិយុនស្រែស្រែបាទលើបន្តបាទចេញវិយុនស្រែស្រែ11ទាំង11ទៅហើយវិយុនធន់មកចូលថ្នោបាទថុកណាលើកឲ្យភាពភាពដាច់បាត់ទៅហើយបាទនៅមានទឹកមាត់នៅមានបាទការហូពីអូនទាំងអើបាទ11ស្មើអូពូរ៉េនអ្នកកំពុងសោមកចូលខមមិនហើយអរគុណបងប្រុសបាទជួយសៀមមួយពូរ៉េនសៀមមួយបាទថ្ងៃនេះសុំ500វិយុបានណាត់ខ្វះតែបន្តិចទៀតទេ500វិយុហើយបាទខ្វះតែបន្តិចទៀតទេ500វិយុជួយសៀមទាំងអស់គ្នា500វិយុនឹងបានរង្វាន់ពីជុំកលឹងផ្ដែរបាទបានរង្វាន់ជុំកលឹងមួយបាទបើមិនវាបាន500វិយុឲ្យយុនយុនបោះខ្លីខ្លីយកចូលបានមួយទៀតឱកាសយកបន្ទុកឱកាសយកសេវាវិញណែយុនបោកដែរបាទបោកអីតឯងទៅសបបន្តអ្នកណានៅឡាយដែរបាទមានតែខ្ញុំបាទហើយនឹងមានបងយុពិសិដ្ឋបាទយុធុកស្រុកខ្មែរកាត់លើអូបងសុភាចាំបងជួយសៀអរគុណបងប្រុសខ្ញុំបាត់នៅអូនទាំងអើទៅបងនៅអូនទាំងអើនេះអ្នកអូនទាំងអើយើងមកគាំទ្រដូចញ៉ាំនៅកន្ទ្រៀចឹងបាទ500វិយុបានជុំកលឹងមួយបាទលើបន្តបាទចាញ់ពីយុនស្រែស្រែបាទយុនបាទ11ស្មើបាទបងផ្ទះបាទផ្លឹបផ្លឹបបាទលើកហើយបាទបន្តចាញ់ពីយុនអរគុណបងសុភាបាទសម្រាប់ចូលរួមជួយសៀបាទបងស៊ីមវណ្ណៈណាអូនអានឈ្មោះបងមួយហ្នឹងបងស៊ីមវណ្ណៈអានហើយទៅមួយទៀតចូលថ្មបាទថោកណាជួយបានវិវិតជួយបានវិវិតណាវិវិតវិវិតអើយយកវិវិតបញ្ញាបោះទៅក្រោយដល់ឱកាសយកសេវាវិញរត់លឿនមែនតើលើកឲ្យថោកណាថោកណាបោះខ្លីខ្លីយុនយុនបាទយុនខ្លាចឌីលបញ្ញាយុនឌីលបញ្ញាថាអត់កំណត់អត់កំណត់បាទ11ស្មាតដូបាននេះគ្រាន់តែជាការនិយាយលេងបងប្អូនយើងគូសៀរឲ្យអរគុណអូយតាបាន500វិយុយ48តោះ20អ្នកទៀតទេ500វិយុនឹងបានរង្វាន់ជុំកលឹងមួយផងដែរតាបងលីនលប់អរគុណអត់មានដៃបងស៊ីនបាន500វិយុខ្ញុំឲ្យមួយ2មកយកមកនៅកំពុកបឹងហ្នឹងបងប្រុសបានចាំបាញ់លូខេសិនបានមួយ2ពីបងលីនលប់អរគុណអើពីបងស៊ីនអធិស្ឋានតោះមាសវិបុនណាយុនជន់មេពេកឥឡូវ11ស្មើបាទ11ទៅ11តបងវិរៈស្មៃចាប់ហើយមេវត្តអូអត់អីទេ11ស្មើប៉ុណ្ណឹងនៅមិនអីទេមួយទៀតថាវាចូលថ្នាក់បាវិតល្អមែនទេរឹងសេវាអើយូនៅធ្វើបានល្អចូលលីងក្រោយអូយុនអាយ៉ាអាយ៉ាយុនយុនខាងហើយយុនខាងហើយយុនខាងហើយបាទ11ស្មើតបងលីនលឹបបាទសុស្ដីបងបាទសុស្ដីបងប្រុសជួយសៀមមួយបងលីនលឹបលីនលឹបចូលខមមិនហើយបាទឥឡូវយើងតាមដានទស្សនាបន្តបាទសម្រាប់ត្រៀមមកលើចេញពីយុនស្រែស្រែបាទបន្ទុក11ទៅ11បាទទៅហើយពីយូនចេញក្រៅបាក់ក្រាបបាទពីថុកណាបាទ11 and 11 score បាទយូនជេបញ្ញាថាម៉េចបងថាអត់កំណត់ថាបំផ្លាញតោះសវ៉ាត្រៀមលើបន្តមកទៀតចេញក្រៅដូចគ្នាបាទកុំឲ្យចាញ់នេះចេញក្រៅដូចគ្នាតែម្ដងបាទមកចាញ់គ្នាណាអាយ៉ា500វីយូអើមក500វិយុតើយកជុំកលឹងមួយត្រៀមសេវាបន្តទៀតទៅធ្វើអីអូយកជុំកលឹងកាពីខ្លួនទៅហើយចូលថ្នាក់បធុណាយកជួយអូអេយូនយល្អណាស់តែល្អអាយ៉ាអ្នកយ៉ាងម៉េចហើយអ្នកអូនអើលេងហូលពេញហ្នឹងហើយណាតោះបន្ទូលឡើងលើកពងហើយ12បាទ12ទៅ11តើបញ្ញាយកមកលឹងហើយហ្នឹងហើយបងសេហាឡៃតើពូរ៉េមកបងវុតសក់រត់ចោលក្បាលហើយឥឡូវលើកពងមកហើយវុតអត់អីទេមួយណោះសោចសោចដាក់អត់មានហើយវុតបាទមួយ12ទៅ11 12ទៅ11យុន
យន្តដៀលបញ្ញាពេកបញ្ញាខឹងឥឡូវឡើងបន្ទប់ក្រោយណាបញ្ញាខឹងប្រឹងលេងវិញយាយន្តយន្តស្រែកដាក់បញ្ញាឯងដាក់តាប់ល្អបងនឹងបងប្រុសបើលើបន្តបើចេញពីយន្តស្រែស្រែលើពីយន្តអើយចេញក្រៅអូសវាននេះឆាវល្អមែនទេប៉ុន្តែចេញទៅក្រៅបន្តិចបាត់ទៅហើយអូយនេះចូលក្នុងក្របនេះណាតោះបងសំវិលបឿនណាអូរឹងអើនៅម្ដុំណាបាននៅស្វាយមីងបាននៅភូមិស្វាយមីងតែម្ដងណាបាទស្វាយមីងអូនអើបាទស្វាយពូពីណាគេថាស្វាយពូបែបនេះថាស្វាយមីងណាបងវុតអង្គុយលេងស្ងៀមហើយហ្នឹងហើយវុតឆ្លេឆ្លាបវិញហ្នឹងហើយវុតបាទឆ្លេឆ្លាយបងវុតចង់មើលអត់មានបងវាយកាមេរ៉ាទៅឲ្យមើលបាទហ្នឹងហើយមេវុតឆ្លេឆ្លាតោះឲ្យខាង3ឈ្នះទៅកុំឲ្យបាទទាត់ចោលបាទយើងមកតាមដានទស្សនាបន្តបាទ11ទៅ12ស្វាត្រៀមមកចេញពីអ្នកអូរឹងអើឥឡូវ500 view អ្នកជាងអរគុណច្រើនបាទលើបន្តបាទចេញមកហើយចូលថ្នាក់យ៉ាចូលកញ្ញាហើយលើកឲ្យយូន Super យូនយូស៊ីលឹកចេញក្រៅចូលចេញឬក៏ចូលចេញឬក៏ចូលចេញឬក៏ចូលបងប្អូនប្រិមមយើងចេញឬក៏ចូលបាទចាំមើលចាញ់ឬកញ្ចោប្រិមត្តយើងចាញ់ឬកញ្ចោចាញ់ឬកញ្ចោចូលមកទៅហើយចូលមកហើយប្រិមត្តយើងបាទឆាហើយនឹងឆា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 ជៀនជៀនស្ងោស្ងោឆាបាត់អើយឆាយឆាយគូនេះឆាយឥឡូវបាល់មកខាងយុនតោះកិច្ចផុតទាឆាហ្នឹងហើយអត់ឆាទេណាបងមកវិញមកយើងបាទ12ទៅ11ដុលឆាទៀតហើយបងសុភាណាឆាទៀតហើយពួកនងពួកកែហាយឡាយពួកកែឡាហូឡាហៅបាទឆាបងរត់អូសិនអេសតើបងងឿនភឿនក៏ថាឆាដែរអត់ឆាទេឥឡូវចូលលេងហើយបាទ11 12ដោសវត្ថត្រៀមបាទចាញ់ពីយុនស្រែស្រែបាទសាច់សល្អមៀតធំបាទលើកពីយុនជូនចូលថ្នាក់បាទសមត្ថភាពភាពឡើងដេញទៅគៀងមន់អញ្ចឹងអត់ទេឲ្យធោណាដាច់បាំងមែនមកគ្រប់នេះបាទខ្លួនខ្លួនគាត់ពីធោណាអាចាទៅកុំឲ្យខូចខែតយើងអូហ្នឹងហើយប្រុសកុំឲ្យខូចខែតយើងខែតត្បូងឃ្មុំបាទអ្នកត្បូងឃ្មុំជាប់ស្រុកកញ្ជ្រៀចខែតព្រៃវែងបាទលេងសម្បត្តិបាទអរគុណតោះអរគុណ600វិយូហើយ600វិយូលើហើយ600វិយូហ៎600វិយូកន្លះខែជាងបើលើបន្តបើចេញពីយន្តស្រែស្រែឆាទៅមកស្ងោទៅអូឆាទៅឆាបងស្ងោទៅហ្នឹងហើយមួយទៀតចូលថ្នាក់បើយន្តស្រែស្រែហើយយូនសុភាយូនចូលបាំងយ៉ាងមួយទៀតមួយទៀតចូលបាំងពីវិតលឿនលឿនវិតធ្វើបានល្អអាយ៉ាវិតយន្តប៉ុណ្ណឹងហើយនៅស្ដីគេទៀតណាយូនមិនសិចហើយបើមកលេងមិនសិចហ្នឹងទេតែគុំមុនគឺទូតូចតាគឺមានតាប់វិទ្យបញ្ញាតឲ្យអ្នកអូនអើ3ទៅ4ប៉ុន្តែតាប់ជាអ្នកទទួលបានចៃជំនះតែនេះគឺគូធំបាទលំដាប់បាទខាត់ត្បូងខ្ញុំហើយ
បាទត្រៀមលើបន្តបាទចាញ់ពីយុនស្រែស្រែ12 11ចូលថ្នាក់ដេមីបាសេឲ្យថោណាថោណាមួយគ្រាប់ទៀតចូលបាំងបាទចាញ់ទៅខាងក្រៅវិតបានត្រឹមតែស្ដាយក្រោយបាទ12 11ដូដេញអាវុធចាញ់អូជាង V បាទមេវុធអើយនៅឲ្យស្ងៀមទៅវុធនៅស្ងៀមវុធបាទ12 11ដូបាទរីរីទស្សនាបន្តបាទសម្បត្តិត្រៀមមកចេញពីអ្នកអូរទាំងអូវអូរទាំងអូវមកទីហើយចេញទៅខាងក្រៅ12 11ដូតោះ550ចិត្ត600នេះតោះប្រូកម្មាប់នៅអេដមីនបាទសួស្តីបងប្រុសបាទលើបន្តបាទចេញពីយុនប្រាប់បង្វុតផងកុំថាកុំឆ្លេះឆ្លាពេកហ្នឹងហើយបង្វុតកុំឆ្លេះឆ្លាពេកបាទលើបន្តចេញពីយុនធ្ងន់ធ្ងន់មកចូលថ្នាក់ថ្នាក់ស៊ីមួយទៀតអូយយុនឡើងដល់3បាត់ទៅហើយស្ងាត់ជ្រាបអ្នកអូរទាំងអូវយើងអ្នកអូរទាំងអូវយើងបាទស្ងាត់ជ្រាបបង្វុតបាទលែងឆ្លេះឆ្លាតាមពាក្យគេនិយាយហើយ13 12 13 11ជាស្រ័យបាទ13ទៅ11តោះ7600នេះហើយ7600នេះហើយដឹងមានសេចក្ដី2ហើយហ្នឹងហើយមានសេចក្ដី2ស្ដាំវៃត្រាវែវៃទេបាទហ្នឹងហើយមួយទៀតចូលថ្នាក់យ៉ា14សេចក្ដីខ្លាញ់មកទៅហើយស្ងាត់សូនមករីសារ៉ាហ្នឹងហើយអូនអើមកស្ងាត់សូន14មកសេចក្ដីខ្លាញ់មកទៅហើយឱកាសដាច់បាត់ជាលើកទី1ផងដែរបាទត្រៀមចេញពីយន្តស្រែស្រែមក11 14ទៅ11បាទឱកាសដាច់ក៏ជាលើកទី1ណាអលើកទី1តោះ555បាទលេខ60លេខ60 555មិញចាំលេងលេងហើយបងអូចាំលេងលេងហ៎ចាំលេងលេងហ្នឹងគេខមមិនហ៎ចាំលេងលេងហើយបងហ៎អរគុណបាទសម្រាប់ខមមិនប្រាប់បាទលើឱកាសផ្ដាច់បាទជាលើកទី1ផងដែរឱកាសផ្ដាច់បាទជាលើកទី1ត្រៀមបាទហ្នឹងហើយហ្នឹងហើយថាអូលើកជា102បាទឱកាសផ្ដាច់លើកទី102បាទទៅតែលឺយុនໃຫយមិញយុនថាឲ្យ102លើកទី102ទៅហើយចូលថ្នាក់អាយ៉ាស៊ីអូយុនយុនយុនឡាមកយុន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 អូលើក102យុនយុនឲ្យថាបានចាប់យុនតែមែនអត់មែនទេអត់មែនទេអត់ពីយុនស្រែស្រែបាទទីផុតបាទយុនទទួលបានជ័យជំនះ